នៅពេលនេះខ្ញុំសូមលើកយកអំពីហោរាសាស្ត្រតាំងពីបុរាណកាលដែលធ្វើការទស្សន៍ទាយចំពោះសត្វទាំង12ទី1អំពីឆ្នាំជូតឆ្នាំជូតធាតុទឹកពងទេវតាប្រុសបើបុរសស្ត្រីទាំងឡាយណាដែលកើតនៅក្នុងឆ្នាំជូតនេះមានជាសត្វកណ្ដុរពងទេវតាប្រុសទី1គាត់មានភាពក្លាហានមោះមុតពុះពៀគ្រប់ឧបសគ្គសម្រាប់ការងារដោយខ្លួនឯងទី2ចូលចិត្តការរាប់អាននិងឈឺឆ្អាលចំពោះរឿងអ្នកដទៃទី3ច្រើនតែអភ័ព្វដោយសារតែជួយយកអាសាគេហើយទៅផ្ដល់នៅអកតញ្ញូមកដល់គាត់វិញទី4ធ្វើដំណើរទៅណាមកណាច្រើនមានមនុស្សចោមរោមកកទី5បើធ្វើការរៀបការភ ieck ច្រើនបានបនស័កធំនិងមានមន្ត្រីចូលចិត្តរាប់អានច្រើនទី6បុរសស្ត្រីទាំងឡាយណាដែលកើតឆ្នាំជូតនេះគួរតែរកស៊ីតាមជើងគោកទើបល្អប្រសើរចូលដល់ទី2ឆ្នាំឆ្លូវឆ្នាំឆ្លូវគឺជាធាតុដីពងមនុស្សប្រុសបុរសស្ត្រីទាំងឡាយណាដែលកើតនៅក្នុងឆ្នាំឆ្លូវនាមសត្វកោពងមនុស្សប្រុសទី1ភាគច្រើនជាមនុស្សអភ័ព្វគូគ្រងហត់នឿយពីខាងដើមនៅពេលដែលចាស់ទៅនឹងបានល្អក៏ប្រសើរឡើងវិញទី2បើរកស៊ីផ្នែកចំនួនជួញដូរនឹងទទួលបានផលមធ្យមនោះទេទី3បើធ្វើការរៀបការភាគច្រើនបានបនស័កល្មមល្មមទី4ជាមនុស្សចូលចិត្តមានស្នេហានិងដើរលេងច្រើនទី5ចូលចិត្តដើររកស៊ីផ្លូវឆ្ងាយភាគច្រើនច្រើនតែធ្វើមុខរបរជួញដូរទី6បើជាបុរសឃើញស្ត្រីភាគច្រើនគាត់អួតអំពីកម្លាំងហើយបើស្ត្រីណាដែលកើតនៅក្នុងឆ្នាំឆ្លូវនឹងគាត់អួតអំពីសម្រស់របស់គាត់ទី3ឆ្នាំខាលឆ្នាំខាលធាតុឈើពងយក្សស្រីបើបុរសស្ត្រីទាំងឡាយណាកើតនៅក្នុងឆ្នាំខាលនាមសត្វខ្លាពងយក្សស្រីទី1ជាមនុស្សច្រើនអភ័ព្វញាតមិនសូវមានគេចូលចិត្តរាប់អាននោះទេទី2ជាមនុស្សដែលគេច្រណែននិន្ទាច្រើននិយាយអាក្រក់ពីខ្លួនច្រើនណាស់ទី3បើសិនជាគាត់មានលៀបភាកច្រើនជាលៀបធំធំទី4បើធ្វើការនឹងបានមុខតំណែងធំនឹងមានគេជួយយកអាសាគាត់ទី5ប្រកបមុខរបររកស៊ីលក់ដូរនឹងបានផលល្អប្រសើរទី6ភាកច្រើនជាមនុស្សមិនសូវចូលចិត្តដើរឆ្ងាយនោះទេឆ្នាំខាលនឹងទី7មានគេឲ្យលៀបជារឿយរឿយឆ្នាំថោះឆ្នាំថោះគឺជាធាតុទឹកពងមនុស្សស្រីបើបុរសស្ត្រីទាំងឡាយណាកើតនៅក្នុងឆ្នាំថោះនឹងនាមសត្វទុនសាយជាពងមនុស្សស្រីភាកច្រើនជាមនុស្សដែលស្លូតបូតរាប់អានញាតិមិត្តច្រើនអញ្ចឹងទី1គាត់ត្រូវបានគេរាប់អានហើយជាមនុស្សស្លូតបូតទី2ជាមនុស្សមានប្រាជ្ញាតែភាកច្រើនច្រើនតែខ្ជិលសិក្សារៀនសូត្រទី3រកស៊ីតាំងតែងណាស់ក្នុងការរកស៊ីនឹងបើទី4រាប់អានអ្នកធំច្រើនតែអភ័ព្វខ្លួនមិនសូវជាល្អនោះទេទី5បើរកស៊ីលក់ដូរនឹងទទួលផលល្អបង្គួរបើរកស៊ីឆ្ងាយមិនសូវទទួលបានផលល្អនោះទេទី6ជាមនុស្សមានសន្តានចិត្តចិត្តនឹងក៏មិនសូវចងគំនុំគុំគួនអ្វីឡើយទី7ចូលចិត្តផ្គាប់គុណគេណាស់បើធ្វើការរៀបការនឹងបានជាធំទី8ច្រើនជាមនុស្សមានជំងឺច្រើនចូលចិត្តនិយាយលេងសើចច្រើនទី5គឺជាឆ្នាំរោងឆ្នាំរោងបានដល់ធាតុមាសជាពងទេវតាប្រុសបុរសស្ត្រីណាដែលកើតនៅក្នុងឆ្នាំរោងនេះមាននាមសត្វនាគពងទេវតាប្រុស
ទី1ភាគច្រើនជាមនុស្សដែលមានរិទ្ធអំណាចខ្ពស់ជាមនុស្សដែលមានរាសីខ្ពស់ផងដែរទី2មានវោហារសັບច្រើនអ្នកផងគោរពរាប់អានទី3ជាមនុស្សឆាប់ខឹងតែឆាប់រំសាយកំហឹងមិនធ្វើការចងគំនុំនោះទេទី4បើរោគស៊ីជួញដូរមិនសូវល្អទេបើទី5ធ្វើការរៀបការវិញរមែងបានជាធំទី6ចូលចិត្តដើរឆ្ងាយលុះដល់ពេលចាស់ជរាច្រើនតែមានលៀបហូរចូលទី7ជាមនុស្សអភ័ព្វពីដំបងលុះដល់ពេលចាស់ទៅទៅប្រសើរវិញទី6ឆ្នាំអសាញ់ឆ្នាំអសាញ់ធាតុភ្លើងពងមនុស្សប្រុសបុរសស្ត្រីទាំងឡាយណាដែលកើតនៅក្នុងឆ្នាំអសាញ់ជាពងមនុស្សប្រុសទី1ភាគច្រើនជាមនុស្សជួយយកអាសាគេចូលចិត្តនិយាយចរចាច្រើនតែអត់ប្រយោជន៍ទី2ធ្វើការច្រើនខ្ជិលខ្ជាជាមនុស្សមិនចូលចិត្តការរាប់អានច្រើននោះទេទី3តែបើរាប់អានគេគឺសម្លឹងមើលតែផលប្រយោជន៍គេនឹងចង់បានអ្វីពីបុគ្គលនោះទី4បើសិនជាសេពគប់ជាមួយនឹងអ្នកធំនឹងបានផលមធ្យមទី5ធ្វើការរៀបការមិនសូវជាល្អនោះទេទី6ទ្រព្យសម្បត្តិល្អមធ្យមតែចិត្តកំណាញ់បន្តិចមុននឹងឲ្យច្រើនតែត្អូញត្អែជាមុនសិនទី7ឆ្នាំមុមីឆ្នាំមុមីធាតុភ្លើងពងទេវតាប្រុសបុគ្គលណាដែលកើតនៅក្នុងឆ្នាំមុមីនេះគឺជានាមសត្វសេះទី1ជាមនុស្សដែលចូលចិត្តភាពស្ងៀមស្ងាត់ច្រើនតែចូលចិត្តលេងក៏ច្រើនដែរទី2មានភាពស្មោះត្រង់និងក្លាហានទី3ជាមនុស្សនិយាយច្រើនរឿងការងារតែមិនខ្ជិលនោះទេទី4អ្នកផងស្រឡាញ់រាប់អានច្រើនមានលៀបជារឿយៗទី5បើធ្វើការរៀបការនឹងបានជាធំរកស៊ីល្អបង្គួរដើរឆ្ងាយមិនសូវល្អនោះឡើយទី6ជាមនុស្សហត់នឿយច្រើនភាកច្រើនមិនសូវចង់បានរបស់គេនោះទេទី8ឆ្នាំមុមេឆ្នាំមុមេធាតុមាសពងទេវតាស្រីអ្នកដែលកើតនៅក្នុងឆ្នាំមុមេនេះគឺជានាមសត្វពពែពងទេវតាស្រីទី1ជាមនុស្សមានចិត្តក្លាហានមោះមុតទី2ធ្វើដំណើរទៅណាមកណាច្រើនមានគេស្រឡាញ់រាប់អានច្រើនទី3លៀបសការៈភិកច្រើនមានមនុស្សនាំយកមកឲ្យដល់តែម្ដងទី4បើធ្វើការច្រើនបានធំបើមានទុកទោសនឹងមានគេជួយយកអាសាទី5ជាមនុស្សអាស្រ័យល្អចំពោះអ្នកដទៃទី6តាត្រង់សម្ដីគួរតែកុំនិយាយពាក្យឥតប្រយោជន៍ច្រើនពេកវាអាចនាំឲ្យមានទុកទោសដល់ខ្លួនទី9ឆ្នាំវកឆ្នាំវកធាតុដែកពងយក្សប្រុសបុរសស្ត្រីទាំងឡាយណាដែលកើតនៅក្នុងឆ្នាំវកនាមសត្វស្វាពងយក្សប្រុសទី1ជាមនុស្សមានគេរាប់អានច្រើនលៀបសការៈច្រើននឹងបានមកអំពីព្រឹទ្ធាចារ្យទី2ជាមនុស្សបានវោហារសັບច្រើនណាស់ពូកែនិយាយទី3ចូលចិត្តលេងសើចញេះញោះច្រើនឥតតែប្រយោជន៍ប៉ុន្តែជាមនុស្សឧស្សាហ៍ទី4លំបាកតាំងពីដំបូងលូតដល់ពេលចុងក្រោយចាស់ទៅនឹងបាក្លាយទៅជាល្អប្រសើរទី5បើរាប់អានអ្នកធំនឹងបានផលល្អបង្គួរទី6បើរកស៊ីជួញដូរល្អប្រសើរណាស់ទី10ឆ្នាំរកាធាតុដែកពងយក្សប្រុសបានទៅលើសត្វមន់ពងយក្សប្រុសទី1ជាមនុស្សមានភាពក្លាហានមោះមុតតែឆេវឆាវបន្តិចទី2ជាមនុស្សស្មោះត្រង់មានប្រាជ្ញាអាចសម្រេចកិច្ចការទាំងពួងបានយ៉ាងប្រសើរតែទៅជា
ឆាប់ចាញ់បោកពីលួងលោមទៅវិញទី3ច្រើនជាមនុស្សដទៃនឹងច្រើនច្រណែនហើយនិយាយអាក្រក់អំពីខ្លួនទី4លៀបសការៈភិកច្រើនមានចាស់ព្រឹទ្ធាចារ្យនាំយកមកឲ្យទី5បើធ្វើការរត់ឬមួយក៏សេពគប់អ្នកធំនឹងទទួលបានផលល្អបង្គួរទី6បើប្រកបមុខរបររកស៊ីលក់ដូរនឹងបានផលល្អប្រសើរទី11ឆ្នាំចឆ្នាំចជាឆ្នាំធាតុដីពងយស្រីបុរសស្ត្រីទាំងឡាយណាដែលកើតនៅក្នុងឆ្នាំចនេះគឺនាមសត្វឆ្កែពងយស្រីទី1ជាមនុស្សក្លាហានស្មោះត្រង់ស្លូតបូតតាមមនុស្សទី2ជាមនុស្សដែលគេគោរពរាប់អានច្រើនចូលចិត្តច្រើនមានគេជួយក៏ច្រើនដែរទី3តែលៀបសការៈនឹងបានដោយការក្រលំបាកជាខ្លាំងទី4បើសិនជាសេពគប់អ្នកធំនាមើលមន្ត្រីនឹងបានផលល្អដោយមានមនុស្សស្រីជួយផ្ដួចផ្ដើមទី5បើធ្វើការរត់មិនសូវជាល្អទេតែបើរកស៊ីលក់ដូរបានផលល្អណាស់ទី6ជាមនុស្សនិយាយច្រើនច្រើនតែមិនសូវធ្វើទី7ជាមនុស្សឆាប់ខឹងតែមិនចងគំនុំនោះទេទី12ឆ្នាំចុងក្រោយគេបងអស់គឺឆ្នាំរកាជាធាតុទឹកពងមនុស្សស្រីទី1ជាមនុស្សខ្ជិលច្រអូសបន្តិចតែព្យាយាមនិងស្មោះត្រង់ហើយក៏ឆាប់ខឹងដែរទី2បើមានភ័យអាសន្ននឹងមានគេជួយយកអាសាទី3ជាមនុស្សដែលមានគេចូលចិត្តរាប់អានច្រើនទី4ជាមនុស្សប្រុសច្រើនបានលៀបពីមនុស្សស្រីដែលផ្ដល់ឲ្យខ្លួននឹងទី5បើសិនជាធ្វើការរីកឆ្កាច្រើនបានធ្វើជាធំនឹងមានគេឈ្មោះល្បីល្បាញបាទទាំងអស់នេះគឺជាការទស្សន៍ទាយរបស់ហោរាសាស្ត្រតាំងពីបុរាណកាលមក